នេះគឺមានស្លឹកវា The Star ហើយនិង The Four of Wands ខាងបច្ច្រាខ្ញុំឃើញថាអ្នកទាំងអស់គ្នានៅពេលឥឡូវហ្នឹងគឺអស់ក្តីសង្ឃឹមទៅលើចក្រវាលហ្នឹងតែម្ដងអូចាំខ្ញុំទីមកត្រូវគឺអ្នកអស់គ្នាអស់សង្ឃឹមទៅលើចក្រវាលហ្នឹងតែម្ដងអ្នកអស់គ្នាអាចបន់ស្រន់ឲ្យខ្លួនឯងជួបមនុស្សល្អជួបដៃគូល្អជួបមនុស្សដែលស្មោះដែលអ្នកគ្នាអាចរៀបការជាមួយមិនថាម្នាក់នឹងមិនក៏ដោយចង់និយាយថាឋានៈអីមែនអញ្ចឹងណាហ្នឹងឯងនិយាយរួមទៅគឺអ្នកគ្នាគ្រាន់តែបន់ស្រន់ឲ្យខ្លួនឯងជួបមនុស្សល្អមនុស្សដែលនឹងស្រឡាញ់អ្នកទាំងអស់គ្នាដែលនឹងនៅមើលថែនៅក្បែរអ្នកទាំងអស់គ្នាជានិច្ចអីចឹងណាហើយអ្នកគ្នាបន់យូរអីចឹងសម្រាប់អ្នកគ្នាគិតថាបន់មកយូរហើយហើយអ្នកគ្នានៅតែអត់ឃើញលទ្ធផលនៃការបន់ស្រន់នៃការពងប្រាថ្នានៃការបន់ស្រន់សុភ័ក្ររបស់អ្នកគ្នានឹងទៀតទៅដល់ព្រះជាម្ចាស់ត្រង់ចក្រវាលអញ្ចឹងអ្នកគ្នាឥឡូវហ្នឹងលែងជឿទៀតហើយអ្នកគ្នាអស់ក្តីសង្ឃឹមលីងហ្មងថាខ្ញុំនឹងមិនអាចមានគូនឹងនោះទេខ្ញុំនឹងមើលទៅមិនអាចបានការនឹងមិនអាចរៀបការនោះទេនៅក្នុងជីវិតហ្នឹងណាដូចរបៀបចឹងគឺថាខ្ញុំនឹងមិនអាចមានជីវិតគូសុខសប្បាយល្អដូចគេដូចឯងហើយសុភមង្គលសេចក្តីសុខរីករាយរហូតរីករាយជាមួយគ្នារហូតដល់ថ្ងៃស្លាប់នោះទេដូចរបៀបបែបហ្នឹងអូខេអញ្ចឹងសារពីចក្រវាលហ្នឹងមិនគឺថាគុំអីគុំបន្តគុំអស់គុំអស់សង្ឃឹមប៉ុន្តែត្រូវបន្តជឿជាក់ទៀតហើយបន់ស្រន់បន្តទៀតអូខេនេះគឺជាអ្វីដែលមួយគត់ដែលអ្នកនរគ្នាអាចធ្វើបានការបន់ស្រន់ហ្នឹងវាមិនខុសអីទេហើយគ្រាន់តែថាគុំរំពឹងពេកអីចឹងណាប៉ុន្តែក៏ត្រូវតែជឿដែរ Six of Swords ខ្ញុំមើលទៅដូចគ្នាដែរថាអ្នកទាំងអស់គ្នានឹងត្រូវបដូរទៅកន្លែងថ្មីឬក៏ចាក់ចេញពីអ្វីមួយឬក៏ចាក់ចេញពីមនុស្សម្នាក់ហើយទៅមនុស្សម្នាក់ទៀតអីចឹងណានិយាយរួមទៅគឺថាការចេញពីកន្លែងមួយទៅកន្លែងមួយទៀតដែលល្អដែលស្រស់បំព្រងដែលថ្មីស្រឡាងដែលអាចឲ្យយើងចាប់ផ្ដើមជីវិតថ្មីម្ដងទៀតបានដោយក្តីសុខឬក៏ដោយភាពស្ងប់ស្ងាត់ដូចរបៀបចឹងដូចគ្នាដែរខ្ញុំឃើញថាអ្នកខ្លះគឺអ្នកទាំងអស់គ្នាត្រូវចាក់ចែងពីតំណែងតំណងអំពីពីពីហ្នឹងណាអ្នកអស់គ្នាធ្វើអីគិតអីខ្លួនឯងណាអានេះខ្ញុំគ្រាន់តែនិយាយចឹងទៅឯងចង់និយាយថាបៀខ្ញុំគឺវាបែបហ្នឹងបន្ទាប់មកអ្នកអស់គ្នាគិតអីមិនធ្វើមិនគឺអ្នកអស់គ្នាប្រើសតិសម្បញ្ញាហើយនឹងញាណរបស់អ្នកអស់គ្នានៅក្នុងការដោះស្រាយឬក៏សម្រេចចិត្តធ្វើការសម្រេចចិត្តជីវិតរបស់អ្នកទាំងអស់គ្នាហ្នឹងណាដូចរបៀបបែបហ្នឹងខ្ញុំឃើញថាគ្រាន់ថាអ្នកខ្លះគឺដូចរបៀបត្រូវចេញពីតំណែងតំណងហ្នឹងពួកអីតំណែងតំណងមួយហ្នឹងគឺវាអត់ល្អគឺវាធ្វើ not really អត់ល្អអ្នកគ្នាសម្រាប់មើលខ្លួនឯងគឺដូចវាថាតំណែងតំណងនោះធ្វើឲ្យអ្នកគ្នាមានអារម្មណ៍ថាលែងមានក្តីសុខអស់សង្ឃឹមលែងមានក្តីសង្ឃឹមដូចរបៀបថាលែងមានក្តីសង្ឃឹមទៅលើជីវិតទៅលើខ្លួនឯងទៅលើចក្រវាលហ្នឹងតែម្ដងគឺថាវាអត់មានអីវាអត់មានអីទាំងអស់ដែលអាចបន្តទៅមុខទៀតហ្នឹងអញ្ចឹងអានឹងវាអាចដល់ពេលដែលអ្នកគ្នាត្រូវសម្រេចចិត្តប្រែផ្លាស់ប្ដូរឬក៏ចាក់ចេញអីចឹងណាអញ្ចឹងអ្នកគ្នាមើលទៅតាមហ្នឹងក៏ព្រោះអីវាដូចរបៀបថាដល់ពេលបញ្ចប់មែនតែនហើយអូខេគឺវាឈឺមកយូរដែរហើយជាមួយនឹង The Ten of Swords នេះសាហាវហ្មងស្លឹកបៀហ្នឹងនេះអ្នកទាំងអស់គ្នាអឺតិចនេះហើយទីគេបាននៅគឺកាត់ម្រាមដៃកាត់អីចាញ់គឺដូចរបៀបថាក្បត់ចាងសាហាវហ្មងណានេះព្យាយាមបន្តរស់កាន់ទុកនឹងឲ្យរស់ទៀតនេះប៉ុន្តែមនុស្សម្នាក់នេះបែរជាយកក្បត់មកកាត់ម្រាមដៃឲ្យចាញ់ហ្មងឲ្យយកស្អីអានេះចាក់ទៅថែមទៀតអឺឈាមហូបបែបហ្នឹងអ្នកគ្នាគឺថាឈឺមែនតើឈឺចិត្តឈឺកាយឈឺ
ឈឺអារម្មណ៍ខ្លាំងតែម្ដងនេះគឺទ្រាំទ្រលែងបានអញ្ចឹងនិយាយរួមទៅវាដូចរបៀបថាវាមានតែការឈឺចាប់ដូចរបៀបបែបហ្នឹងអញ្ចឹងហើយបើអ្នកនរគ្នាមិនសម្រេចចិត្តចេញឬក៏ធ្វើអីមិនសុខវួរគឺវានឹងអាចនឹងកើតឈឺលើសដើមទៀតនិយាយរួមទៅអ្នកនរគ្នាមេត្តាករណាមើលដល់ខ្លួនឯងខ្ញុំសង្ឃឹមថាខ្ញុំមិនស្ដាយក្រោយក្នុងការដោះបៀហ្នឹងចាក់ក្បាលតើមានសារអីសម្រាប់អ្នកកំពុងមើលវីដេអូនេះ Night of One ត្រូវហ៊ានបន្តិចនឹងឲ្យខ្លាហានប្រហើនបន្តិចទៅអញ្ចឹងណាហើយទិញតាមអ្វីដែលខ្លួនឯងស្រឡាញ់ហើយជាពិសេសរក្សានៅភាពវ័យក្មេងភាពឯករាជ្យភាពនឹងឯងហើយបេះដូងដែលឆេះពូកជ្រូលដូចរបៀបបែបហ្នឹងកុំឲ្យភ្លើងនៅក្នុងខ្លួនហ្នឹងវារលត់អូខេភ្លើងនៃក្តីសង្ឃឹមភ្លើងពន្លឺដែលនាំផ្លូវតើចក្រភពមានសារអ្វីសម្រាប់អ្នកដែលកំពុងមើលវីដេអូនេះ please មេអ្នកនរគ្នានៅពេលឥឡូវហ្នឹងអាចអង្កត់ two of ones អ្នកនរគ្នាដឹងថាសម្រាប់ចិត្តបែបណាឬក៏មើលទៅណានោះទេគឺដូចរបៀបថាទាំងពីរគឺដូចជាសំខាន់ឬក៏ទាំងសងខាងគឺគិតតែសំខាន់និយាយនឹងទៅអ្នកនរគ្នាស្ថិតនៅក្នុងពេលមួយកន្លែងមួយដែលត្រូវការឲ្យអ្នកនរគ្នាសម្រាប់ចិត្តចាញ់នេះសារវិជ្ជាកបាសង្ឃថាឲ្យអ្នកទាំងអស់គ្នាមើលសបួលឲ្យសម្រាប់ចិត្តចាញ់នេះរបៀបបែបហ្នឹងអូខេនេះដាក់កម្លាំងកាយកម្លាំងចិត្តឲ្យរត់ចេញទៅតែម្ដងហើយពេលសម្រេចហើយក៏រត់ចេញទៅនឹងឲ្យដូចរបៀបថាកុំដើរគឺរត់ចេញទៅតែម្ដងហើយកុំងាកក្រោយដូចរបៀបបែបហ្នឹងអានឹងដូចរបៀបអូខ្ញុំនឹកឃើញទៅដល់រឿងខ្មោចអ្នកនរគ្នាឬក៏រឿងស្អីគេគេថាឲ្យពេលទិញឬក៏ពេលដាក់សែនអីមិនហើយមួយហ្នឹងកុំឲ្យងាកក្រោយដាច់ខាតមិនថាឬសម្លេងអីកុំឲ្យងាកក្រោយបែរជាងាកក្រោយហ្នឹងហើយដូចរបៀបចឹងអ្នកនរគ្នាកុំងាកក្រោយពួកអីនឹងអាចតាមលងបន្លាចអ្នកនរគ្នាយូរហើយកាត់ច្រៃដាច់តែម្ដងអ្នកនរគ្នាម្នាក់ហ្នឹងអាចជាមនុស្សដែលអ្នកនរគ្នាគឺជាមនុស្សដែលច្បាស់លាស់ទេប៉ុន្តែជាមួយម្នាក់ហ្នឹងឬក៏សាច់ការរឿងហ្នឹងអ្នកនរគ្នាអាចមិនថាម្នាក់ហ្នឹងមិនថារឿងស្នេហាឬក៏មិត្តភក្តិអីណាខ្ញុំនិយាយទៅអញ្ចឹងមើលទៅតាមសាច់រឿងរបស់អ្នកនរគ្នាគឺអ្នកនរគ្នាអាចរៀបរៀងចិត្តខ្លាំងក៏ព្រោះអីមានអារម្មណ៍មនោសញ្ចេតនាជ្រាលជ្រៅអីមិនអញ្ចឹងទៅហើយអាចថាជាគឺអាណិតអីមិនអញ្ចឹងណាអត់ដឹងដែរប៉ុន្តែគឺត្រូវកាន់ចាញ់ហើយគុំធ្វើការឬក៏ពេលធ្វើការសម្រាប់ចិត្តអីគុំបញ្ញាប់ខ្លាំងពេកឲ្យថាគិតសុបួយមើលឆ្វេងស្ដាំប៉ុន្តែបើសិនជាថាសម្រាប់ច្បាស់ហើយគុំងាកក្រោយសោះតែម្ដងប៉ុន្តែក៏ដូចគ្នាដែរគុំអាត្មាញោមពេកហើយក៏ដូចរបៀបថាគុំតឹងតែងពេកគុំ authority ពេកគឺគុំដាក់ថាដូចជាស្ដេចអញ្ចឹងថាអូនេះគឺជាសម្ដីស្ដេចទាំងតែស្ដេចនឹងល្ងងអញ្ចឹងគឺប្រទេសហ្នឹងនឹងអលុំលីតែម្ដងដូចរបៀបបែបហ្នឹងគុំធ្វើជាស្ដេចតែល្ងងអូខេអញ្ចឹងអ្នកនរគ្នាទំនួលខុសត្រូវអីហ្នឹងវាមានត្រូវចេះរ៉ាប់រងប៉ុន្តែដូចគ្នាដែរគុំលើសហួសហេតុពេកអានេះគឺជាសារដែលខ្ញុំឃើញអើយមុននឹងគុំងាកក្រោយអូខេនិយាយរំទៅពេលអ្នកទាំងអស់គ្នាអាចធ្វើអញ្ចឹងបានគឺអ្នកទាំងអស់គ្នានឹងជួបនៅរឿងល្អជាមួយនឹង The Ace of Cups នេះកាត់មកគឺថានៅថ្ងៃណាមួយគឺវាមិនមេឃលងិតចឹងរហូតដូចរបៀបបែបណាវ៉ាវនេះសារវិជ្ជាកបាលនៅថ្ងៃហ្នឹងគឺដូចរឿងខ្លាំងខ្ញុំខានធ្វើយូរនេះសារវិជ្ជាកបាលអញ្ចឹងណាគឺពេលខ្លះពេលយើងអស់សង្ឃឹមអីចឹងទៅយើងត្រូវមានតែព្រះទេវតាដែលយើងត្រូវសុខហ្នឹងហើយអូខេអញ្ចឹងតែខ្ញុំអស់និយាយហើយហើយខ្ញុំជូនពរឲ្យអ្នកទាំងអស់គ្នាជួបរឿងល្អជួបមនុស្សល្អហើយដើរទៅមុខផ្លូវដើរទៅមុខអីមិនហ្នឹងនៅថ្ងៃមុខថ្ងៃក្រោយហ្នឹងគឺវាស្រស់បំប្រងហើយមានអន្តរនុច្រើន
ហើយបងប្អូនអ្នកគ្នាចូលចិត្តពេញចិត្តអីកុំភ្លេច like ឲ្យខ្ញុំមួយផងខ្ញុំអរគុណខ្លាំងមែនតើចង់ទៅបាយបាយ